គ្រាន់តែឃើញទូរស័ព្ទអត់សេវាដឹងឲ្យលុយទៀតបាត់ហើយបងប្អូនអើយមកមួយដើមនេះគឺអត់សេវាទេបងប្អូន searching searching រហូតអុំទូកទុកម្លាយសិនជាង សំខាន់ធ្វើទូរស័ព្ទឲ្យភ្ញៀវដើម្បីឲ្យគាត់ប្រើមុនអុំទូកសិនគាត់ថាអត់មានអីខលតាក់តងទៅអ្នកផ្ទះអ្នកអីទេបើទូរស័ព្ទខ្ញុំខូចសេវាយនេះដាក់ស៊ីមអីក៏អត់ស្គាល់ដែរបងអញ្ចឹងបើឲ្យជួយធ្វើទៅមើលហើយបញ្ជាក់តិចទូរស័ព្ទនេះគាត់ធ្វើតែធ្វើហើយទេតែនៅតែខូចទៀតអញ្ចឹងណាអញ្ចឹងនេះខ្ញុំបញ្ជាក់តិចបងប្អូនសម្រាប់បងប្អូនដែលខូចសេវាអ្នកចូលមើលពាក្យថា modem firmware គឺបាត់តិន្នន័យចង់ដាក់ស៊ីមមកពីប្រអិនណាក៏អត់ស្គាល់ដែរដោយសារតែវាបាត់ពាក្យហ្នឹងណាអញ្ចឹងយើងទៅ check IMEI ក៏អត់មានដែរអញ្ចឹងសម្រាប់បញ្ហាបែបហ្នឹងលុះត្រាតែយើងធ្វើវាឲ្យមានពាក្យ modem firmware មិញសិនបានដាក់ស៊ីមទៅវាស្គាល់វាអីចឹងណាបងប្អូនឥឡូវនេះខ្ញុំដោះប្របែកហើយហើយម្ចាស់គាត់ក៏បញ្ជាក់យើងដែរថាទូរស័ព្ទនេះគាត់ទៅធ្វើមួយរយៈមុនទេប៉ុន្តែមិនធ្វើកន្លែងខ្ញុំទេណាទៅតែធ្វើទេប៉ុន្តែឥឡូវខូចហើយទៅធ្វើបានមួយអាទិត្យទេអញ្ចឹងគាត់ថាខ្ជិលទៅកន្លែងចាស់វិញគាត់សម្រេចឲ្យខ្ញុំ check មើលឡើងវិញឲ្យហ្មងថាត្រូវធ្វើម៉េចដើម្បីឲ្យបានប្រើយូរអញ្ចឹងណាកុំឲ្យឆាប់ខូចអញ្ចឹងទៀតអញ្ចឹងណាអញ្ចឹងខ្ញុំក៏ធ្វើការពុះម៉ាស៊ីនគាត់ចេញដើម្បីទៅ check មើលសិនថាម៉ាស៊ីនហ្នឹងយើងគួរតែត្រូវធ្វើលើម៉ាស៊ីនចាស់បានអត់អញ្ចឹងបន្ទាប់ពីការ check របស់ខ្ញុំម៉ាស៊ីនចាស់ក៏នៅតែអាចធ្វើបានដែរប៉ុន្តែខ្លាចតែប្រើអត់បានយូរដោយសារតែប្លុកពាក់ព័ន្ធជាមួយនឹង WTR នៅកាត់ពាក់ព័ន្ធមួយ IC តិន័យរបស់សេវាអីគឺគេលើកធ្វើហើយអីអញ្ចឹងដើម្បីឲ្យគាត់ប្រើងាយប្រើស្រួលប្រើបានយូរគឺយើងធ្វើការលើក IC Wi-Fi លើក IC baseband ដែលពាក់ព័ន្ធមួយសេវា modem firmware មិញហ្នឹងយក IC ពីរគ្រាប់ហ្នឹងទៅដាក់ចូលម៉ាស៊ីនថ្មីអញ្ចឹងអាម៉ាស៊ីនដែលខ្ញុំគាស់ចេញមិញហ្នឹងគឺក្បត់ចោលហើយអត់យកទៀតទេហើយនេះម៉ាស៊ីនថ្មីដែលខ្ញុំត្រូវដាក់ជូនគាត់ជាប្រភេទម៉ាស៊ីន original របស់ Apple ទេប៉ុន្តែជាប្រភេទម៉ាស៊ីនកាប់សាច់ហែកគ្រឿងយកមកផ្លាស់ប្ដូរសម្រាប់នៅពេលដែលបញ្ហាភ្ញៀវខូចសេវាខូច Wi-Fi អញ្ចឹងពីរមុខហ្នឹងក្នុងការផ្លាស់ប្ដូរគឺត្រូវធ្វើពីរមុខហ្នឹងអញ្ចឹងទាំងសេវាទាំង Wi-Fi គឺយើងត្រូវកាត់ចោលអញ្ចឹងនេះគឺជា IC Wi-Fi គឺខ្ញុំកាត់អាចាស់ចោលព្រោះដោយសារតែ iPhone វាចងទិន្នន័យ IC Wi-Fi លើ board chip CPU ផ្សេងផ្សេងគ្នាអញ្ចឹងណាអញ្ចឹងអានេះមិនមែនជាទិន្នន័យរបស់វាទេគឺយើងធ្វើការកាត់កបត់ចោលទាំង IC សេវាទាំង Wi-Fi អាម៉ាស៊ីនថ្មីដែលយើងត្រូវដាក់ចូលដើម្បីយកទិន្នន័យរបស់អាចាស់នេះ IC អាចាស់នេះ IC អានេះគឺជាផ្នែក IC សេវារបស់វាបងប្អូនIC សេវា IC Wi-Fi អញ្ចឹងយើងយក IC សេវានិង IC Wi-Fi របស់អាម៉ាស៊ីនចាស់ដើម្បីដាក់ចូលជាមួយនឹងម៉ាស៊ីនថ្មីដែលយើងធ្វើការកាត់ជាមួយនឹង CNC មិញអញ្ចឹងយើងធ្វើការលើក IC Wi-Fi និង IC សេវាហ្នឹងដើម្បីមកធ្វើការដាក់ចូលដើម្បីឲ្យវាមានមុខងារ Wi-Fi ទាំងមុខងារសេវាឲ្យវាដំណើរការឡើងវិញហើយនឹង read EEPROM មួយទៀតបងប្អូនអញ្ចឹងឥឡូវនេះ IC Wi-Fi និង IC សេវាគឺយើងបានធ្វើដាក់រួចរាល់ហើយហើយឥឡូវនេះម៉ាស៊ីននេះក៏ដើរឡើងវិញដែរបងប្អូនគឺទាំងមុខងារសេវានិងមុខងារ Wi-Fi គឺដំណើរការវិញហើយអញ្ចឹងបងប្អូននេះមុខងារសេវាគឺដើរពេញបឹបទាំង Wi-Fi ទាំងសេវាណាអញ្ចឹងនេះម៉ាស៊ីនចាស់ដែលដៃខ្ញុំកាន់ហ្នឹងគឺជាម៉ាស៊ីនចាស់ដែលវាខូចមិញដែលយើងអាចជួសជុលបានដែរតែខ្លាចភ្ញៀវប្រើបានយូរណាអញ្ចឹងយើងសម្រាប់រើមកកណាត់ក្រោយនឹងចោលហ្មងអញ្ចឹងឥឡូវនេះយើងទៅតេស្ត Wi-Fi គឺអស់ដើរអស់ដើរបងប្អូនអញ្ចឹងបានន័យថាមុខងារ Wi-Fi គឺដំណើរការស្រួលហើយអញ្ចឹងខ្ញុំទៅតេស្តមុខងារអ៊ីនធឺណិតម្ដងទៅលើ 4G ណាអញ្ចឹងនេះយើងបើកសេវាម្ដងអញ្ចឹងសេវាក៏អស់ដើរអស់ដើរអញ្ចឹងដែរបងប្អូនបានន័យថាយើងអស់ដើរបែបហ្នឹងគឺមុខងារទិន្នន័យរបស់សេវារបស់វាគឺដើរស្រួលដូចដើមវិញហើយហើយក៏អរគុណដែរសម្រាប់បងប្អូនអរគ្នាដែលតែងតែចូលចិត្តមើលវីដេអូខ្ញុំណាអញ្ចឹងខ្ញុំតេស្តកម្មវិធីទាំងអស់គឺដើរស្រួលវិញហើយហើយអរគុណមែនតើសម្រាប់ការទុកចិត្តរបស់បងប្រុស។